ៀបលាក់ top hero ហ្នឹងឯងអញ្ចឹងឧទាហរណ៍ថា hero ដែលយើងលេងបាន top អីចឹងយើងអត់ចង់ឲ្យគេឃើញទេយើងចង់លាក់ top អញ្ចឹងណាអញ្ចឹងនេះដូច account មួយនេះអញ្ចឹងវាបង្ហាញ top នៅលើនេះអញ្ចឹងអឺអ្នកផ្សេងដែលគាត់ចូលមើល account យើងឬក៏ពេលដែលយើងលេងទៅក៏គាត់អាចមើលឃើញ top របស់យើង top hero របស់យើងអញ្ចឹងណាអញ្ចឹងយើងចង់លាក់ top នេះយើងអត់ចង់ឲ្យគេឃើញទេអញ្ចឹងយើងអាចចូលមកកាន់ setting នេះមកនេះសញ្ញាកងចាក់ខាងលើនេះយើងចូលក្នុងនេះមកបន្ទាប់មកយើងមកយកពាក្យថា privacy កន្លែងនេះបន្ទាប់មកយើង scroll ទៅលើតិចទៅ scroll ទៅលើហើយយើងកន្លែងនេះនេះយើងមកមើលកន្លែងនេះពាក្យវាដាក់ថា show neighbor title កន្លែងនេះអញ្ចឹងកន្លែងនេះយើងចុចបិទមកនេះអញ្ចឹងយើងចុចដាក់ off មកដំបូងគឺវានៅ on អញ្ចឹងនេះអញ្ចឹងយើងដាក់ off មកអញ្ចឹងប៉ុណ្្នឹងគឺរួចរាល់ហើយអញ្ចឹងយើង back មកវិញមកនេះអញ្ចឹងសូម្បីតែយើងខ្លួនយើងក៏យើងមើលអត់ឃើញដែរនេះកន្លែងនេះវាដាក់ថា neighbor title hidden អញ្ចឹងវាដាក់ថា top របស់យើងហ្នឹងគឺយើងបានលាក់ហើយអញ្ចឹងអ្នកផ្សេងក៏គាត់ចូល